ដល់មុខលូសូម៉ាំងពិធីការនីមុតស្រីនាងថាឆ្នាំនេះគ្រូហុងស៊ុយធ្វើបាបអ្នកដាំដាមរិស័យប្រយ័ត្ននយោបាយទីផ្សារបងប្អូនជាទីគោរពរាប់អានៅក្នុងពេលថ្មីថ្មីនេះពាក់ព័ន្ធជាមួយនឹងគ្រូហុងស៊ុយម្នាក់ដែលត្រូវបានគេស្គាល់ថាជាគ្រូហុងស៊ុយល្បីឈ្មោះគឺអ្នកគ្រូណាលីបានអះអាងថាឆ្នាំនេះការសែនប្រេននិងនៅបុណ្យចូលឆ្នាំចិនចំនួន 3 ថ្ងៃ គឺមិនត្រឹមត្រូវឲ្យប្រើប្រាស់ដើមរិស័យនោះឡើយគឺតម្រូវឲ្យប្រើប្រាស់ផ្កាពណ៌ក្រហមនិងផ្កាពណ៌លឿងសកម្មភាពបែបនេះបានធ្វើឲ្យអ្នកដាំដើមរិស័យដើម្បីលក់និងបែរជាមានការមិនពេញចិត្តនៅក្នុងនោះសូម្បីតែពិធីការនីដែលល្បីឈ្មោះក៏ហាក់បីដូចជាសម្ដែងនៅការមិនពេញចិត្តដោយយល់ថានេះអាចគឺជាទង្វើមួយដើម្បីជានយោបាយ នៅក្នុងការកំឲ្យលក់ដើមរិស័យដាច់ជាដើមពាក់ព័ន្ធជាមួយនឹងអាគមសមយោដែលនៅក្នុងនោះផងដែរអ្វីដែលយើងគួរជឿចាំជឿអ្វីដែលមិនគួរជឿមិនត្រូវជឿនោះទេពីព្រោះថានៅក្នុងពេលបច្ចុប្បន្ននេះពាក់ព័ន្ធជាមួយនឹងការទូទាយនឹងក៏ដូចជាការធ្វើនៅជីតាលើករិស័យផ្សេងៗគឺតែមានទាំងគ្រូបោកនិងក៏ដូចជាគ្រូត្រឹមត្រូវពាក់ព័ន្ធជាមួយនឹងបញ្ហានេះផងដែរដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំជឿ សូមមេត្តាជួយសាប់ស្ក្រាបនិងឡាយពុកម៉ែបងប្អូនជាទីគោរពរាប់អានប្រកាសជាបានជ្រាបហើយថាបុណ្យចូលឆ្នាំចិនប្រពៃណីចិនគឺបាំងតែមួយថ្ងៃទៀតតែប៉ុណ្ណោះនឹងចូលមកនៅក្នុងថ្ងៃទី 9នឹងទី 10ទី 11ខែកុម្ភៈឆ្នាំ2021ហើយចំពោះបុណ្យចូលឆ្នាំចិននេះផងដែរការរៀបចំពិធីរំដាប់នីកាសែនបើយោងទៅតាមការបញ្ជាក់របស់គ្រូហុងស៊ុយល្បីឈ្មោះគឺអ្នកគ្រូណាលី នេះពេលកន្លងទៅឲ្យប្រើប្រាស់កំរាលពណ៌ក្រហមនិងក៏ដូចជាការសែនគឺត្រូវប្រើប្រាស់ពណ៌ក្រហមជាដើមសកម្មភាពបែបនេះគេងាកមកមើលមហាជនអ្នកប្រកាសជាបានជ្រាបនិងអ្នកដែលកំពុងតែមានទីផ្សារជាពិសេសនៅលើការយកផ្កានៅក្នុងឱកាសពិធីបុណ្យប្រពៃណីចិនខាងមុខម្ដងម្ដងប៉ុន្តែសម្រាប់ឆ្នាំនេះ ម្ចាស់ចំការដែលដាំដើមរិស័យយំមិនចេញទេក្រោយគ្រូហុងស៊ុយគឺមួយចំនួននឹងបានចេញនិយាយសម្រាប់យុវវ័យអាយុ9នេះគឺដាក់ដើមរិស័យនៅផ្ទះគឺមិនល្អឡើយហាក់ហួសចិត្តចំពោះការលើកឡើងរបស់គ្រូហុងស៊ុយនៅក្នុងនោះផងដែរពិធីការនីមុតស្រីនាងបាននិយាយបែបនេះផងដែរថាស្ដាប់ហើយពិតជាមានអត្ថន័យជ្រាលជ្រៅមិនធម្មតា អ្នកនាងមុតស្រីនាងនាងត្រូវបានគេស្គាល់ថាគឺជាពិធីការនីរបស់ស្ថានីយ៍ប៉ុស្តិ៍ទូរទស្សន៍ហងមាដែលតែងតែចែករំលែកនៅរឿងរ៉ាវនៅក្នុងបណ្ដាញទំនាក់ទំនងសង្គមរបស់ខ្លួនយ៉ាងណាមិញក្រោយពេលដែលឃើញដើមរិស័យមានទីផ្សារនៅក្នុងឆ្នាំនេះក៏ពិធីការនីរូបនេះគឺនិយាយចំតែម្ដងក្រោយពេលដែលទីផ្សារមិនមានដែលថាឆ្នាំនេះគ្រូហុងស៊ុយធ្វើបាបអ្នកដាំដើមរិស័យ ការដែលមិនទាន់មានគ្រូហុងស៊ុយនាំគ្នាដាំដើមរិស័យទោះបីជាគ្មានអ្នកប្រាប់ក៏ដឹងថាវាជាដើមមានរិស័យឡើងក្រឹតក្រដែរឥឡូវនេះមានគ្រូហុងស៊ុយយើងឡើងទិញដើមរិស័យបាយជានាំគ្នាទៅទិញផ្កាក្រហមនាំចូលពីចិននិងវៀតណាមមកវិញសួរថាតើអ្នកណាជាអ្នកដែលធ្វើឲ្យកសិករត្រូវបានរងគ្រោះតើអ្នកណាជាអ្នកធ្វើបាបកសិករខ្លួនឯងនៅពេលនេះ ចំឡាយគឺយើងខ្លួនឯងឆាប់ជឿនិងបណ្ដាលឲ្យបាត់បង់ទីផ្សាររបស់កសិករកុំភ្លេចរឿងសម្ដែងរបស់ខៀវ1គីឡូគឺ10,000ជាងនិងក៏ដូចជាចេក1ស្និតជាង20,000ផងនិងប្រយ័ត្ននយោបាយទីផ្សារនិងជុំវិញការបញ្ចេញមតិទស្សនៈរបស់ពិធីការនីរុងនេះបានធ្វើឲ្យអ្នកលេងបណ្ដាញទំនាក់ទំនងសង្គមជាច្រើនបានចេញមក មានការលើកឡើងផ្សេងៗគ្នាដោយនៅក្នុងនោះម្នាក់ៗក៏បានចូលខមមិនថាជឿដោយមិនប្រើបញ្ញាបងអានិចហ្នឹងឯងតែកសិករហ្នឹងគឺអនុត់ខ្លាំងតែម្ដងដាំបានផលហើយត្រូវបានខាតទៅវិញអញ្ចឹងនឹងដើមរិស័យហ្នឹងឯងដើមនៅក្នុងស្រុកគួរតែជួយទិញដើម្បីលើកស្ទួយកម្លាំងពលកម្មនៅក្នុងស្រុកមួយវិញទៀតដើមរិស័យហ្នឹងទុកបានជូរមិនងាយរលួយផងហើយករណីបើសិនជាមានរឿងបែបនេះមែន កសិករនឹងបាត់បង់ដោយមិនដឹងខ្លួននៅក្នុងឆ្នាំនេះដែលគេនឹងឃើញមានម្ចាស់ចំការដើមរិស័យត្អូញត្អែថាគឺมันមានការកាត់មកលក់ដោយរាល់ឆ្នាំទេពីព្រោះថាគ្រូហុងស៊ុយនិយាយបែបអញ្ចឹងដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និងLike